con lực nghi nghi ໃນក្នុង video នេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបជាนมកុឆាយឲ្យបានស្រួយល្អដូចនេះសូមអញ្ជើញរីករាយតាមដានជាមួយខ្ញុំទាំងអស់គ្នាចា៎ជំរាបសួរបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះខ្ញុំមកចែករំលែកដល់បងប្អូនអំពីរបៀបធ្វើนมកុឆាយ ចា៎ហើយស្ណូលนมកុឆាយរបស់ខ្ញុំអាចផ្លែគេបន្តិចដោយសារតែខ្ញុំប្រើបង្កាក្រៀមលាយជាមួយនឹងផ្កំបារាំងហើយនឹងស្លឹកកុឆាយចា៎នេះគឺជាលទ្ធផលសម្រាប់นมកុឆាយរបស់ខ្ញុំចាទំនងមែនតேនចាចាការធ្វើរបស់ខ្ញុំគឺខ្ញុំបានចែកជា2ផ្នែកចាផ្នែកទី1គឺផ្នែកសម្បកนมហើយផ្នែកទី2គឺជាផ្នែកស្ណូលนมចាជំហានដំបូងគឺយើងមកចាប់ដាំល្ៃម្សៅដើម្បីធ្វើសម្បកนมចានេះគឺម្សៅខ្សាយ300ក្រាមចាស្មើនឹង3ខំម្សៅឆាមួយខំកន្លះ ហើយនឹងមកសើដំណើរមួយខាំកន្លាស់អំបលកន្លាស់ស្រាព្រះកាហ្វេចាឲ្យនឹងស្កសមួយស្រាព្រះកាហ្វេចាយើងគោគ្រឿងផ្សំស្ងួតទាំងអស់នេះឲ្យចូលគ្នាជាមុនសិនមកបងប្អូនចាបន្ទាប់ពីចូលគ្នាអស់ហើយចាយើងចាប់ដាមចាក់ទឹកដាវចូលចាទឹកដាវខ្ញុំប្រើចំនួន550 ml ចាយើងចាក់ចូលម្ដងមិនតិច ម្ដងបន្ទេចចាស់យើងកោបដាចាក់បដាកោបដាចាក់បដាចាស់ហើយទឹកដៅនេះគឺជាទឹកដៅដែលយើងដាំពុះបងប្អូនចាបន្ទាប់ពីពុះហើយគឺយើងយកមកចាក់នៅលើម្សៅរបស់យើងតែម្ដងយើងត្រូវចាក់បដាកោបដាចាក់បដាកោបដាហើយបន្ទាប់ពីអស់ទឹកដៅហើយខ្ញុំក៏បានចាក់ប្រេងឆាមួយស្លាបព្រាបាយចូលទៅក្នុងម្សៅបន្ទាប់មកយើងយកដៃរបស់យើងច្របាច់ម្សៅនោះចាស់ហើយនេះគឺ ម្សៅរបស់យើងនៅក្តៅទេបងប្អូនបងប្អូនអាចប្រើស្រោមដៃពីបិជ្ឈនអីហ្នឹងទៅណាចាយើងច្បាច់ម្សៅរបស់យើងតរ៉តែឃើញថាម្សៅរបស់យើងហ្នឹងគឺម៉ត់ចូលគ្នាបានប៉ុណ្ណឹងហើយចាយើងចាប់ដើមយកម្សៅរបស់យើងហ្នឹងយកទៅញីនៅលើតុកណាបងប្អូនចាញីនៅកន្លែងរៀបបែបនេះឯងចា ខ្ញុំញីបែបនេះតរតែម្សៅរបស់ខ្ញុំនឹងចាចាប់ផ្ដើមម៉ត់បន្តិចម្ដងបន្តិចម្ដងចារហូតតរតែមើលឃើញថាសាច់ម្សៅរបស់ខ្ញុំនេះគឺម៉ត់រលងតែម្ដងណាបងប្អូនចាខ្ញុំចំណាយពេលញីនេះប្រហែលជា10នាទីអីទេបងប្អូនចាយើងញីតរតែម្សៅរបស់យើងរលងបែបនេះណាចាំយើងជប់បងប្អូនចាហើយបន្ទាប់ពីម្សៅរបស់ខ្ញុំបានរលងបែបនេះហើយចាគឺខ្ញុំចាប់ផ្ដើមមូលម្សៅរបស់ខ្ញុំនឹងឲ្យមូលណាបងប្អូនចាខ្ញុំមូលឲ្យមូលបែបនេះមកបន្ទាប់មកគឺ ចា៎ហើយខ្ញុំក្របម្សៅរបស់យើងຕົកមួយឡាយទៅយើងក៏ចាប់ដើមមកធ្វើស្នោលនំណាបងប្អូនចា៎នេះខ្ញុំយកកធុនដែលយើងលាយហ្នឹងយកមកក្របម្សៅរបស់យើងຕົកបែបនេះឯងចា៎ចំហ៊ានទី2នេះគឺយើងមកចាប់ដើមធ្វើស្នោលនំកឆាយរបស់យើងចា៎ជាដបងហ្នឹងគឺខ្ញុំមានបង្គាក្រៀមចំនួនមួយខាំចា៎ខ្ញុំយកមកត្រាំទឹកឲ្យរីកណាបងប្អូនចា៎ ហើយខ្ញុំមកចាប់ដាមហាន់កឆាយកឆាយរបស់ខ្ញុំនេះគឺមានចំនួន1គីឡូបងប្អូនចាយើងហាន់កឆាយយើងកាត់គល់កឆាយចេញមកបងប្អូនពីព្រោះថាគល់របស់កឆាយនេះរឹងរឹងតែចឹងហើយយើងកាត់ចេញមកយើងយកតែស្លឹកកឆាយទេហើយចំពោះស្លឹកកឆាយគឺយើងហាន់ប្រវែងប្រវែងហ្នឹងមកបងប្អូនចាយើងហាន់តលតែអស់កឆាយ1គីឡូរបស់យើងហ្នឹងមក ចាសបន្ទော်ពីហាន់កឆាយរួចហើយឥឡូវនេះខ្ញុំមកចាប់ដាវហាន់ខ្ទឹមបារាំងចាសហើយខ្ទឹមបារាំងរបស់ខ្ញុំនេះគឺមានចំនួន1មើមរៀងធំបងប្អូនចាស1មើមនេះមានទងន់2ខាំកលាស់ណា ចាខ្ញុំហាន់ខ្ទឹមបរាំងរបស់ខ្ញុំនឹងឲ្យរៀបល្អិតល្អិតបែបនេះមកបងប្អូនចាបន្តមកយើងទុកមួយឡាយសិនហើយយើងមកចាប់ផ្ដើមចាកិនបង្គារបស់យើងឲ្យម៉ត់បន្តិចមកយើងមិនបាច់ចាំម៉ត់ពេកទេបងប្អូនគ្រាន់តែយើងកិនឲ្យវាបាយបាយមកគឺបានហើយចាខ្ញុំដាក់ម៉ាស៊ីនសកត់តែពីរបាយដងគឺយើងយកផ្សាច់បង្គារបស់យើងចាញ់មកចាហើយយើងមកចាប់ផ្ដើមឆាស្នូលរបស់យើងចាជាដបងខ្ញុំដាក់ប្រេងឆាប្រហែលជាពីរស្លាបព្រាបាយហើយខ្ញុំដាក់បង្គារបស់យើងចូលទៅក្នុងផ្ទេសឆាបន្តិចមក បន្តមកគឺខ្ញុំចាប់ដើមចាក់គឺផ្ដើមបរាំងចូលចាផ្ដើមបរាំងរបស់យើងដែលយើងហាន់បាញ់មិញហ្នឹងចាយើងចាក់ចូលមកហើយយើងឆាបន្តិចមកបន្ទាប់មកគឺយើងដាក់គ្រឿងផ្សំចូលចាដូចជាអំបិលកលាស់ស្លាបព្រាកាហ្វេស្ករសកលាស់ស្លាបព្រាបាយមសៅសុបមានមួយស្លាបព្រាបាយប្រេងខ្យងពីរស្លាបព្រាបាយ ចាហើយយើងឆាឲ្យចូលគ្នាជាមួយនឹងបន្លែរបស់យើងមកបងប្អូនចាបន្ទាប់ពីរៀងត្នខ្ទឹមប្រាំងរបស់យើងរៀងត្នតិចហើយចាយើងចាក់កឆាយចូលហើយពេលដែលយើងចាក់កឆាយចូលហើយយើងគោត្រឡប់គោត្រឡប់ឲ្យកឆាយរបស់យើងរៀងត្នតិចមកបងប្អូនចា ចាស់យើងកំឆាក្ជាយរបស់យើងឲ្យឆ្អិនខ្លាំងពេកបងប្អូនពីព្រោះថាយើងត្រូវយកนมរបស់យើងទៅចំហុយចឹងក្ជាយរបស់យើងនៅឆ្អិនមួយសារទៀតចាស់យើងគ្រាន់តែគូច្របល់ឆាឲ្យក្ជាយរបស់យើងសព្វបន្តិចមកគឺបានហើយចាស់ចាស់បន្ទាប់ពីខ្ញុំឆាក្ជាយរបស់ខ្ញុំរួចហើយនោះចាស់ខ្ញុំក៏បានដួសដាក់ទៅក្នុងកញ្ច្រែងដាច់ដែលមានបង្ហោងទុយទុយបែបនេះដើម្បីបង្ហូរទឹកចាញ់ណាបងប្អូនពីព្រោះថាក្ជាយរបស់យើងពេលដែលយើងឆាគឺតែងតែចាញ់ទឹកមកហើយបងប្អូនចាស់ទឹកនោះគឺមកពីគ្រឿងផ្សំដែលយើងដាក់ ចានខាងក្រោមហ្នឹងគឺជាទឹកដែលចាញ់ពីកឆាយឆារបស់យើងនេះឯងចាបន្ទាប់ពីយើងឆាស្នលរួចហើយឥឡូវនេះយើងមកចាប់ផ្ដើមលොញម្សៅម្ដង ច pues, ាចំពោះមសៅរបស់ខ្ញុំគឺខ្ញុំកាត់ជាពីរមកបងប្អូនរួយហើយខ្ញុំយកមួយចំណែកយកទៅក្របทองຕົកដើម្បីកុំឲ្យវាក្រៀមណាហើយខ្ញុំយកមកចំណែកទៀតហ្នឹងយកមកលុញឲ្យវារាងត្វែងបែបនេះបើមិនជាបងប្អូនចង់បាននំថុំបងប្អូនកាត់មសៅឲ្យថុំមកបើមិនជាយើងចង់បានរាងតូចយើងកាត់ឲ្យតូចមកចាដំណុំនំស៊ីសងទៅលើការជួយចិត្តរបស់យើងរៀងខ្លួនណាសម្រាប់ខ្ញុំគឺខ្ញុំកាត់ដុំប៉ុណ្ណឹងឯងចាហើយបន្ទាប់ពីយើងកាត់ហើយហ្នឹងចាយើងយកលុញឲ្យមូលមូលបែបនេះមកបងប្អូន យមអលុញបែបនេះឲ្យរួចហើយអស់ទៅខ្ញុំចាប់ផ្ដើមមកខ្ចប់นมចាខ្ញុំយកមកសៅម្ដុំៗដែលខ្ញុំបានកាត់ហើយនឹងខ្ញុំយកមកលុញបែបនេះបងប្អូនចាហើយយើងយកមុខលើដែលយើងលុញហ្នឹងវាអត់ស្អាតទេបងប្អូនវានៅក្រើមៗចឹងដល់ខ្ញុំចង់អល់បង្ហាញចឹងហើយយើងបកបុកហ្នឹងទៅក្រោមចាយើងធ្វើបែបនេះតลอดតែអស់មកសៅរបស់យើងមកបន្ទាប់ពីយើងលុញរួចហើយចាយើងក្របថងទុកបែបនេះមកបងប្អូនដើម្បីកុំឲ្យមកសៅนมរបស់យើងវាក្រៀមកាលណាក្រៀមយើងខ្ចប់นมអត់ស្អាតទេ តែបន្ទော်ពីយើងលុញជីដុំជីដុំរួចហើយយើងចាប់ដ้ามយកម្សៅម្ដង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 ចាយកមកសង្កត់ចាដល់យើងយកមុខដែលយើងផ្កាប់ចុះក្រោមនឹងផ្ងាមកខាងលើវិញហើយចាំយើងសង្កត់ម្សៅចានៅពេលដែលយើងសង្កត់ម្សៅបានតប8ហើយយើងដួសកជាយរបស់យើងដាក់ចូលមកក្នុងนมរបស់យើងនឹងមកបងប្អូនដើម្បីខ្ចប់ចាបើសិនជាបងប្អូនប្រសពខ្ចប់បងប្អូនអាចដួសកជាយដាក់ឲ្យពេញមករួចហើយយើងខ្ចប់កុំឲ្យធ្លាយសម្រាប់ខ្ញុំគឺខ្ញុំអត់ប្រើបកែខ្ចប់នោះទេបងប្អូនចា ចា៎ពេលដែលយើងខ្ចប់ស្នោររួចហើយចាយើងសារ៉េស្រង់นมរបស់យើងឲ្យ整រៀងស្អាតមកហើយយើងសកាត់ឲ្យតែប៉ែតបន្តិចមកគឺបានហើយបងប្អូនចាហើយនេះគឺជាក្រដាស់ដុតนมណាបងប្អូនចាខ្ញុំអត់មានស្លឹកចេកអ៊ីចឹងខ្ញុំយកក្រដាស់ដុតนมហ្នឹងចាមកលាបប្រេងឲ្យខ្ញុំដាក់นมរបស់យើងពីលើហើយយើងលាបប្រេងពីលើนมរបស់យើងទៀតចានេះខ្ញុំមកខ្ចប់นมជូនបងប្អូនមើលមួយទៀតចាយើងដាក់ស្នោលទៅក្នុងមសៅដែលយើងបានសកាត់តែប៉ែតហ្នឹងចារួចហើយយើងចាប់ផ្ដើមខ្ចប់ចាយើងខ្ចប់ធ្វើយ៉ាងណាឲ្យតែជិតស្នោលមកបងប្អូនក៏មកឲ្យធ្លីមក គឺបាននេះពីព្រោះតែយើងមិនແມ່ນជាអ្នកជំនាញខ្ចប់นมអីទេយើងធ្វើហូបលក្ខណៈគ្រួសារយើងខ្ចប់កុំអោយតែធ្លាយស្នូលចេញមកគឺបានហើយចា៎យើងសរេស្រងសកាត់ឲ្យតែប៉ែតរួចហើយយើងយកមកលៀបប្រេងហើយយើងយកទៅដាក់ចំហុយនៅក្នុងឡងសឹងហ៎បងប្អូនហើយមុននឹងចំហុយចា៎គឺយើងត្រូវដាំទឹកឲ្យពុះជាមុនសិនបន្ទាប់ពីទឹកពុះហើយទើបយើងដាក់นมរបស់យើងចំហុយ ចា៎ហើយប៉ារិមាណម្សៅហើយនឹងស្នូលដែលខ្ញុំបានធ្វើបង្ហាញបងប្អូននេះចា៎គឺខ្ញុំធ្វើនៅស ਾਲ ស្នូលប្រហែលជា3-4នំបងប្អូនដោយសារតែខ្ញុំអត់សូវបកែខចប់ដាក់ស្នូលពេញពេញណាបងប្អូន បងប្អូនណាដែលបកាយខ្យាបដាក់ស្នោពេញពេញគឺស្នោនេះលមោមនឹងមកសៅតែម្ដងចាទឹករបស់យើងពុះហើយយើងចាប់ដាំយកนมមកដាក់ចំហុយចាឲ្យខ្ញុំចំហុយម្ដងពីរឡើងសឹងតែម្ដងចាឲ្យខ្ញុំចំហុយរយៈពេល20នាទីបន្ទាប់ពីខ្ញុំចំហុយបាន10នាទីហើយគឺខ្ញុំផ្លាស់បដូអាឆ្នាំងខាងលើយើងដូរដាក់ទៅក្រោមអាក្រោមយើងដាក់មកលើវិញមកណាបងប្អូនដើម្បីឲ្យឆ្អិនស្មើគ្នាល្អ ចាសហើយចំពោះកម្រោបឡាំងសឹងយើងយកស្បៃឬកខ្សែអីរុំផងដើម្បីកុំឲ្យចំហាយទឹកដៅហ្នឹងចាសស្រកលឺนมរបស់យើងណាបងប្អូនចាសហើយនេះគឺนมរបស់ខ្ញុំបងប្អូនចាសបន្ទាប់ពីយើងចំហុយឆ្អិនហើយណាបងប្អូនចាសนมនេះគឺឆ្អិនហើយបើស្អិនបើបងប្អូនចង់ហូបបែបនេះក៏បានដែរចាសឬក៏យើងយកนมរបស់យើងនេះយកទៅជៀនជាមួយនឹងប្រេងដើម្បីឲ្យนมរបស់យើងស្រួយចាសក៏បានដែរសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តយកទៅជៀនដើម្បីឲ្យนมរបស់យើងស្រួយបើយើងហូបបែបនេះគឺนมរបស់យើងទន់ ចា៎ហើយលក្ខណៈពិសេសដែលយើងជៀនนมនេះឲ្យបានស្រួយល្អហ្នឹងគឺយើងដាក់ប្រេងឲ្យច្រើនបន្តិចមកបងប្អូនកុំដាក់ប្រេងតិចពេកកាលណាប្រេងតិចពេកយើងជៀនนมមិនបានស្រួយល្អទេចា៎ហើយយើងយកទៅជៀនមកកាលណាយើងអត់ចង់បានស្រួយខ្លាំងទេយើងជៀនតាមចំនួនចិត្តរបស់យើងមកបងប្អូនដូចស្វាមីខ្ញុំគាត់ចូលចិត្តជៀនរបៀបសល្អបែបនេះហើយសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តជៀនក្រៀមខ្លាំងអញ្ចឹងហើយយើងជៀនទៅតាមការចូលចិត្តរបស់យើងទៅបងប្អូនចា៎ខ្ញុំបានជៀន3ប្រភេទនេះបង្ហាញជូនដាល់ប យើងអាចញ៉ាំតីទេចេះក៏បានឬក៏យើងអាចយកមកលាជាមួយនឹងទឹកត្រៃផ្អែមទឹកប្រទេសម្ទេសជ្រក់អីជាដើមបងប្អូនសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តហូបជាមួយនឹងទឹកត្រៃផ្អែមហើយនឹងម្ទេសជ្រក់បែបនេះឯងគឺថាឆ្ងាញ់មែនតើចាបើនិយាយពីសបកนมរបស់ខ្ញុំវិញឃើញថាស្រួយល្អមែនតើបងប្អូនចាបើមិនជាបងប្អូនចូលចិត្តជាពិសារนมស្រួយបងប្អូនត្រូវជៀសដោយប្រើប្រេងច្រានបន្តិចចាលើនេះវីដេអូរបស់ខ្ញុំបានមកដល់ទីបញ្ចប់ហើយអរគុណកុំភ្លេចសែកល្បងទាំងអស់គ្នាជម្រាបលា